ដើម្បីទទួលបានព័ត៌មានថ្មីៗប្រចាំថ្ងៃសូមចុច Subscribe ហើយចុចលើសញ្ញារូបបណ្ដឹងសូមអរគុណតុលាការនឹងបានសវនាការជំនុំជម្រះរឿងបរិហាកេរ្តិ៍ជាសាធារណៈរបស់លោកសំរងស៊ីនៅថ្ងៃសុក្រស្អែកនេះអ្នកខ្លោមើលការបោះឆ្នោតបារម្ភថាជំនួយរបស់ចិនដល់កូជូបោនាំឲ្យប៉ះពាល់ដំណើរការបោះឆ្នោតកម្មកររោងចក្រកាវ៉ាន់លើតាខ្មៅជាង300នាក់ផ្ទុះការតវ៉ាជាថ្មីទាមទារឲ្យបើកប្រាក់ឈ្នួលរួមនឹងព័ត៌មានដទៃទៀតពីទូរទស្សន៍អាស៊ីសេរីសម្រាប់ថ្ងៃប្រហោះទី28ខែធ្នូឆ្នាំ2017ពីរដ្ឋធានី Washington ខ្ញុំបាទជួនច័ន្ទវុទ្ធសូមជម្រាបសួរលោកអ្នកនាងកញ្ញាទាំងអស់ជាទីមេត្រីបាទយើងខ្ញុំសូមស្វាគមន៍លោកអ្នកនាងក្នុងកម្មវិធីផ្សាយទូរទស្សន៍អាស៊ីសេរីបាទជាបន្តទៅទៀតនេះខ្ញុំបាទសូមជូនព័ត៌មានពិស្ដាក្រមមេធាវីការពារក្តីឲ្យលោកកឹមសុខាប្រធានគណៈបក្សសង្គ្រោះជាតិអះអាងថាពួកគេមិនចាប់អារម្មណ៍ចំពោះការហៅលោកមុំសំណងដូនាយកវិទ្យុសម្បុកឃុំឲ្យចូលឆ្លើយបំភ្លឺក្នុងនាមជាសាក្សីក្នុងសំណុំរឿងក្តីលោកកឹមសុខានោះឡើយចៅក្រមស៊ើបសួរសាលាដំបងរាជធានីភ្នំពេញលោកគីរិទ្ធីបានចេញដីកាកោះហៅអតីតប្រធានសមាគមអ្នកប្រជាធិបតេយ្យនៅកម្ពុជាគឺលោកមុំសំណងដូដើម្បីឲ្យចូលខ្លួនឆ្លើយបំភ្លឺអំពីករណីចោទប្រកាន់ពីបទក្បត់ជាតិរបស់លោកកឹមសុខាលោកគីរិទ្ធីបានបង្គាប់ឲ្យលោកមុំសំណងដូចូលខ្លួនឆ្លើយបំភ្លឺនៅសាលាដំបងរាជធានីភ្នំពេញនៅថ្ងៃទី11ខែមករាឆ្នាំ2018វេលាម៉ោង8កន្លះព្រឹកនៃការកោះហៅលោកមុំសំណងដូនេះធ្វើឡើងក្រោយពេលដែលចៅក្រមស៊ើបសួរលោកគីរិទ្ធីបានបើកសវនាការស៊ើបសួរលោកកឹមសុខានៅក្នុងពន្ធនាគារត្រពាំង plong ដោយគ្មានមេធាវីកាលពីថ្ងៃទី21និងថ្ងៃទី22ខែធ្នូលោកកឹមសុខាបានប្រាប់មេធាវីរបស់លោកឲ្យឈប់ឆ្លើយឆ្លងនិងសំណួររបស់ចៅក្រមស៊ើបសួរទៀតព្រោះលោកថាការសួរចម្លើយលោកក្នុងពន្ធនាគារធ្វើឲ្យបាត់បង់ផលប្រយោជន៍របស់លោកកឹមសុខាលោកមេធាវីហែមសុជាតិឲ្យអាស៊ីសេរីដឹងថាចៅក្រមស៊ើបសួរតុលាការក្រុងភ្នំពេញកាលពីពាក់កណ្ដាលខែធ្នូកន្លងទៅនេះបានសួរលោកកឹមសុខារួចហើយតាក់ទងនឹងករណីជួលវិទ្យុសម្បុកឃុំដើម្បីផ្សព្វផ្សាយពីគោលការណ៍សិទ្ធិមនុស្សនិងគោលការណ៍ប្រជាធិបតេយ្យកាលពីពេលដែលលោកកឹមសុខានៅជាប្រធានមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាកន្លងទៅនោះមេធាវីរូបនេះអះអាងថាលោកនឹងតតាំងរឿងក្តីនេះប្រសិនបើលោកមុំសំណងដូឆ្លើយដាក់បន្ទុកកូនក្តីរបស់លោកបញ្ហានេះទោះបីជាកោះហៅលោកមុំសំណងដូទៅសាកសួរក៏មិនមែនជាសាកសួរអីដែលយើងត្រូវព្រួយបារម្ភដែររឿងនេះគឺនៅតែជុំវិញករណីដែលគាត់ប្រើវេទិកាតែគាត់បានផ្សព្វផ្សាយតាមវិទ្យុទូរទស្សន៍ស្របច្បាប់របស់លោកមុំសំណងដូហើយការផ្សព្វផ្សាយទៀតកន្លងមកគឺវាពាក់ព័ន្ធតែទៅលើសិទ្ធិមនុស្សនិងគោលការណ៍ប្រជាធិបតេយ្យទេបាទអាស៊ីសេរីនៅមិនទាន់អាចតកតងលោកមុំសំណងដូដើម្បីឆ្លើយបំភ្លឺជំវិញដីកាកោះនេះបាននៅឡើយទេក៏ប៉ុន្តែលោកបានប្រាប់កាសែតភ្នំពេញប៉ុស្តិ៍ថាដីកាកោះនោះគ្មានបានការនិងជារឿងអស់សំណើចកាសែតដដែលក៏បានបញ្ជាក់ដែរថាលោកមុំសំណងដូអះអាងថាពីដំបូងលោកគ្រងវិលមកប្រទេសកម្ពុជាវិញនៅថ្ងៃទី15ខែមករាឆ្នាំ2018ក៏ប៉ុន្តែដោយសារដីកាកោះនេះលោកត្រូវពិចារណាការវិលត្រឡប់មកកម្ពុជាឡើងវិញបលូននេះជាទីមេត្រីតុលាការក្រុងភ្នំពេញនឹងបើកសវនាការនៅថ្ងៃទី29ស្អែកនេះលើសំណុំរឿងប្តឹងអតីតគណៈបកប្រឆាំងមួយទៀតគឺលោកសំរៀងស៊ីពីបទបរិហាកេរលោកនាយករដ្ឋមន្ត្រីហ៊ុនសែនអតីតប្រធានគណៈបកសង្គ្រោះជាតិលោកសំរៀងស៊ីត្រូវបានមេធាវីតំណាងឲ្យលោកហ៊ុនសែនគឺលោកគីតិចប្តឹងទៅតុលាការក្រុងភ្នំពេញពីបទបរិហាកេរជាសាធារណៈកាលពីដើមឆ្នាំ2017បន្ទាប់ពីលោកថ្លែងនៅក្នុងវេទិកាមួយនៅទីក្រុងប៉ារីប្រទេសបារាំងថាលោកហ៊ុនសែនសូកប៉ាន់កញ្ញាធីសវណ្ណថាចំនួន1លានដុល្លារជាធ្នូនឹងការវាយប្រហារបកប្រឆាំងលោកគីតិចបណ្ដឹងសូមឲ្យតុលាការផ្ដន់ទោសលោកសំរៀងស៊ីតាមមាត្រា305និងមាត្រាដទៃទៀតនៃក្រមព្រហ្មទណ្ឌព្រមទាំងទាមទារសំណងជំងឺចិត្តឲ្យលោកហ៊ុនសែនចំនួន4000លានរៀលឬប្រមាណជា1លានដុល្លារសហរដ្ឋអាមេរិកមេធាវីតំណាងឲ្យលោកសំរៀងស៊ីគឺលោកសំសុគង្គថ្លែងប្រាប់អាស៊ីសេរីនៅមុនការផ្សាយនេះបន្តិចថាលោកនឹងចូលខ្លួនការពារក្តីឲ្យកូនក្តីរបស់ខ្លួននៅថ្ងៃស្អែកនេះ
លោកសំសុគង្គថាលោកបានត្រៀមខ្លួនរួចនិងរៀបចំរួចរាល់ហើយនៅសក្តិសន្តានឬសារណាជាលីលាអសរដើម្បីស្នើសុំឲ្យតុលាការពិនិត្យនិងសម្រេចឲ្យទម្លាក់បទចោទប្រកាន់ទៅលើលោកសំរៀងស៊ីនិងបង្ហាញពីភាពគ្មានកំហុសរបស់លោកសំរៀងស៊ីក្នុងសំណុំរឿងនេះយើងគិតថាមិនជាអីច្រើនទេដោយសារនៅក្នុងការធ្វើកិច្ចក៏យើងមិនឃើញមានខ្វះខាតក្នុងការដាក់បន្ទុកដោយសារជាគោលការណ៍ច្បាប់អន្តរជាតិគឺបន្ទុកនៃការបង្ហាញខុសតាងដើម្បីចាត់ប្រកាន់ជនណាមួយនោះគឺជាបន្ទុករបស់ខាងតុលាការជាពិសេសគឺខាងតំណាងអយ្យការដែលគាត់មានទួលទីជាអ្នកចាត់ប្រកាន់អញ្ចឹងយើងមើលតែជុំវិញតែសំណឹងយើងឃើញថាมันមានអីជាខុសតាងដុំឃុំដុំឬក៏ឃុំដុំឃុំដុំឬក៏ធ្ងន់ទៅលើការចាត់ប្រកាន់ហ្នឹងយើងអាចបញ្ជូលឬក៏យើងអាចដឹកតែតកតនឹងខុសតាងនេះតលាការឬជាការសង្កេតនេះយើងអាចស្នើសុំឲ្យតលាការនឹងគឺត្រូវយោងទៅនឹងច្បាប់ផងហើយនឹងសូមឲ្យតលាការលើកចាប់កាន់ក៏បង្ហាញពីភាពមានកំហុសរបស់អាដាមសំស៊ីបាទរហូតមកទល់នឹងពេលនេះលោកសំរងស៊ីកំពុងជាប់បណ្ដឹងនៅតុលាការជិត10បណ្ដឹងដែលភាកច្រើនជាបណ្ដឹងបរិហាគេលើមន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលទោះជាយ៉ាងនេះក្ដីលោកសំរងស៊ីធ្លាប់អះអាងប្រាប់អាស៊ីសេរីថាលោកមិនខ្វល់នឹងពាក្យបណ្ដឹងនេះទេហើយលោកអបអសាទរនិងសប្បាយចិត្តព្រោះលោកនឹងមានឱកាសលាតត្រដាងការពិតកាន់តែច្រើនបាទលោកនៅនឹងជាទីមេត្រីក្រុមប្រឹក្សាគណៈបកសង្គ្រោះជាតិទូទាំងខេត្តកែបដែលត្រូវបានបណ្ដេញចេញពីតំណែងទាំងបង្ខំក្រោយពីរដ្ឋាភិបាលចោទគណៈបកប្រឆាំងថាចូលរួមកបតជាតិបាននាំគ្នាទៅប្រកាសទ្រព្យសម្បត្តិរួចរាល់អស់ហើយប្រធានប្រតិបត្តិគណៈបកសង្គ្រោះជាតិប្រចាំខេត្តកែបប្រាប់ថាអ្វីបើក្រុមប្រឹក្សាទាំងអស់យល់ថាការដាក់កំហិតឲ្យប្រកាសទ្រព្យសម្បត្តិនេះជារឿងអយុត្តិធម៌តែពួកគាត់ត្រូវតែបង្ខំចិត្តទៅប្រកាសដើម្បីបញ្ជៀសពីការធ្វើទុកបុកម្នេញបន្ថែមទៀតប្រធានប្រតិបត្តិគណៈបកសង្គ្រោះជាតិខេត្តកែបលោកនុនដារ៉ាឲ្យដឹងថាក្រុមប្រឹក្សាបកប្រឆាំងនៅខេត្តកែបហៅការបង្គាប់ឲ្យប្រកាសទ្រព្យសម្បត្តិនេះជាការរំខាននិងមានស្តង់ដារពីរផ្សេងគ្នាសម្រាប់មន្ត្រីគណៈបកសង្គ្រោះជាតិនិងមន្ត្រីរបស់គណៈបកប្រជាជនកម្ពុជានាយកដ្ឋានប្រកាសទ្រព្យសម្បត្តិនិងបំណុលបានជូនដំណឹងថាគិតត្រឹមថ្ងៃទី27ខែធ្នូស្ថាប័ននេះបានទទួលឯកសារស្តីពីការប្រកាសទ្រព្យសម្បត្តិនិងបំណុលរបស់តំណាងរាស្ត្រនិងសមាជិកក្រុមប្រឹក្សាខេត្តរាជធានីនៃក្រុងស្រុកខណ្ឌនិងឃុំសង្កាត់របស់គណៈបកប្រឆាំងបានចំនួន751រូបក្នុងនោះមានតំណាងរាស្ត្រចំនួន44រូបទីប្រឹក្សាជំនួយការ31រូបសមាជិកគជប3រូបឯសមាជិកក្រុមប្រឹក្សាថ្នាក់ក្រោមជាតិទូទាំងប្រទេសបានចំនួន673រូបនាយកប្រតិបត្តិអង្គការដំឡាភៀបកម្ពុជាលោកព្រៀបកុលប្រាប់អាស៊ីសេរីថាការតម្រូវឲ្យមន្ត្រីបកប្រឆាំងប្រកាសទ្រព្យសម្បត្តិអាចជារឿងនយោបាយច្រើនជាងនីតិវិធីនិងបច្ចេកទេសបកប្រឆាំងក៏បានហៅការព្រមានចាប់ដាក់ពន្ធនាគារបើមិនទៅប្រកាសទ្រព្យសម្បត្តិនេះថាជារូបភាពគំរាមកំហែងលើមន្ត្រីគណៈបកសង្គ្រោះជាតិដែរឯសង្គមស៊ីវិលវិញចង់ឃើញអង្គភាពប្រឆាំងអំពើពុករលួយអនុវត្តច្បាប់ឲ្យបានស្មើភាពគ្នាគ្រប់គណៈបកនយោបាយបាទលោកនេះពេលនេះកំពុងតែទស្សនាទូរទស្សន៍អាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកអង្គការសង្គមស៊ីវិលឃ្លាំមើលការបោះឆ្នោតសម្ដែងការព្រួយបារម្ភអំពីដំណើរការបោះឆ្នោតដោយសេរីនិងយុត្តិធម៌នៅឆ្នាំ2018ខាងមុខស្របពេលចិនកុម្មុយនីសចេញមុខផ្ដាល់ជំនួយសម្ភារៈបរិការចំនួន30មុខដល់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតសហរដ្ឋអាមេរិកនិងសហគមន៍អឺរ៉ុបប្រកាសបដិសេធជំនួយការពីពេលថ្មីៗនេះក្រោយពេលដែលមានការចាប់ខ្លួនលោកកឹមសុខានិងរំលាយគណៈបកសង្គ្រោះជាតិប្រធានមជ្ឈមណ្ឌលប្រជាពលរដ្ឋដើម្បីអភិវឌ្ឍនិងសន្តិភាពលោកយ៉ងកឹមអេងមានប្រសាសន៍ថាប្រសិនបើប្រទេសចិនគ្រាន់តែផ្ដល់លុយដើម្បីរៀបចំដំណើរការបោះឆ្នោតនិងមិនលូកដៃក្នុងរឿងបច្ចេកទេសនៃការបោះឆ្នោតនោះគឺមិនសូវមានបញ្ហាធំដុំឡើយលោកបន្តថាប្រសិនបើប្រទេសចិនផ្ដល់ទាំងបច្ចេកទេសទៀតនោះគឺនឹងនាំឲ្យមានបញ្ហាច្រើនព្រោះចិនមិនមែនជាប្រទេសគំរូដែលកម្ពុជាត្រូវរៀនសូត្រអំពីប្រជាធិបតេយ្យនោះទេសេចក្តីប្រកាសរបស់គជបកាលពីថ្ងៃទី
27ខែធ្នូឆ្នាំ2017បង្ហាញថាសម្ភារៈបរិខាចិនឲ្យទាំងនោះរួមមានម៉ាស៊ីនកុំព្យូទ័រម៉ាស៊ីនបោះពុម្ពម៉ាស៊ីនថតចម្លងកាមេរ៉ារួមទាំងសម្ភារៈប្រើប្រាស់ផ្សេងផ្សេងទៀតដែលមិនទាន់ប៉ាន់ប្រមាណអំពីទំហំទឹកប្រាក់នៅឡើយសេចក្តីប្រកាសរបស់គូជបឲ្យដឹងទៀតថាភៀកគីចិនក៏បានសន្យាថានឹងបន្តផ្តល់ជំនួយដល់គូជបបន្ថែមទៀតសម្រាប់ការបោះឆ្នោតជាបន្តបន្ទាប់ឲ្យប្រព្រឹត្តទៅដោយរលូនមានភាពត្រឹមត្រូវមានតម្លាភាពនិងគណនេយ្យភាពនាយកប្រតិបត្តិអង្គការលីកស្ទិចលោកសំគុណធនីលើកឡើងថាប្រទេសលោកខាងលិចបានផ្ដាច់ជំនួយដល់គូជបព្រោះតែបញ្ហានយោបាយនិងបញ្ហាអយុត្តិធម៌នៃការបោះឆ្នោតចំណែកប្រទេសចិនវិញហាក់មិនខ្វល់អំពីដំណើរការបោះឆ្នោតយ៉ាងណានោះឡើយគឺសំខាន់ធ្វើយ៉ាងណាឲ្យតែការបោះឆ្នោតអាចប្រព្រឹត្តទៅមុខបានដោយមិនគិតពីគុណភាពនិងយុត្តិធម៌កម្ពុជានឹងរៀបចំការបោះឆ្នោតជ្រើសតាំងសមាជិកព្រឹទ្ធសភាអាណត្តិទី4នៅថ្ងៃទី25ខែកុម្ភៈឆ្នាំក្រោយនឹងការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រអាណត្តិទី6នៅថ្ងៃទី29ខែកក្កដាឆ្នាំ2018នោះដែរការបោះឆ្នោតទាំងពីរនេះគ្រោងនឹងចំណាយទឹកប្រាក់ប្រមាណជាង50លានដុល្លារបាទជាបន្តទៅទៀតនេះខ្ញុំបាទនឹងមានបទសម្ភាសន៍ផ្ទាល់មួយជាមួយអ្នកសម្របសម្រួលផ្នែកអង្គទេសនៃអង្គការ Confrel គឺលោកកនសវាងបន្ថែមជំនាញរឿងនេះបាទខ្ញុំបាទសូមជម្រាបសួរលោកសវាងបាទបាទជម្រាបសួរបាទបាទហេតុអីក៏អង្គការសង្គមស៊ីវិលមានការព្រួយបារម្ភខ្លាំងម្ល៉េះអំពីជំនួយរបស់ចិនលោកសវាងអីបាទតើសូមជម្រាបសួរដែរដល់បងប្អូនជាបរិបទដែលលោកបានតាមដានទស្សនានៅស្ដាប់វិទ្យុអេស៊ីសេរីបាទអ្វីដែលជាកត្តាដែលសង្គមស៊ីវិលមួយចំនួនលើកឡើងវាមានជាចំណុចដែលត្រូវចោទជាសំណួរជាច្រើនណាបាទពីព្រោះថាបើយើងមើលពីកត្តាបញ្ហាពាក់ព័ន្ធនឹងបញ្ហាយោបាយវិញគឺថាប្រទេសចិនជាប្រទេសមួយដែលលោកមិនមែនជាប្រទេសដែលកាន់លទ្ធិប្រជាធិបតេយ្យទេគឺជាប្រទេសកុម្មុយនីសអញ្ចឹងបទពិសោធន៍ដែលតាក់ទងជាមួយនឹងការវ៉ាឆ្នោតគឺថាចិនក៏មិនមានការយល់ឃើញបែបជាគឺថាចិនមិនមានជាបទពិសោធន៍អីដែលធំសម្រាប់តាក់ទងរឿងការវ៉ាឆ្នោតទេដោយសារតែគាត់មិនធ្លាប់ឆ្លងកាត់នឹងការបទពិសោធន៍របស់ប្រទេសរបស់គាត់បាទហើយអានេះគឺជាបញ្ហាហើយទី1ទី2បើសិនជាជំនួយនោះវាជាជំនួយមនុស្សធម៌យើងគិតថាវាជាមិនមែនជាបញ្ហាទេវាល្អក៏ប៉ុន្តែបើសិនជាជំនួយដែលមានការមិនមែនជាមនុស្សធម៌ជាជំនួយមួយដែលមានលក្ខខណ្ឌផ្សេងអានេះវាជាបញ្ហាលំបាកណាស់សម្រាប់ប្រទេសមួយដែលកាន់ធិបជាធិបតេយ្យបាទបាទយ៉ាងណាក៏ដោយជួយលោកសវាងគណៈបកសង្គ្រោះជាតិដែលជាគណៈបកធំជាងគេមួយគណៈបកប្រឆាំងធំជាងគេមួយលែងខ្លាយជាគូប្រកួតរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅក្នុងការបោះឆ្នោតនឹងទៅហើយមើលដំណើរពីពេលនេះតទៅពីព្រោះលោករំលាយចោលហើយហើយហាមឃាត់អ្នកនយោបាយជាង100អ្នកមិនឲ្យធ្វើនយោបាយ5ឆ្នាំថ្មីត្បិតទៅលោកអំពាវនាវរកច្រកចេញឲ្យដោយឲ្យសមាជិកគណៈបកសង្គ្រោះជាតិដទៃទៀតបកកើតគណៈបកថ្មីក៏ដោយចុះក៏ខាងគណៈបកសង្គ្រោះជាតិមិនអើពើហើយក៏ប្រកាសណាស់មិនអើពើមិនបង្កើតគណៈបកថ្មីក៏មិនអាចចូលរួមបានដូច្នេះបើសិនជាមិនមានការចូលរួមរបស់គណៈបកប្រឆាំងរួចទៅហើយអ្វីត្បិតតែលោកនាយករដ្ឋមន្ត្រីហ៊ុនសែនខំប្រឹងប្រែងប្រោះព្រំស្ដោះផ្លុំគណៈបកហ៊ុនស៊ីនពេជ្រឲ្យធ្វើជាគណៈបកប្រឆាំងយ៉ាងណាក៏ដោយចុះក៏ប្រហែលជាមិនមាននរណាទទួលស្គាល់ថាគណៈបកហ៊ុនស៊ីនពេជ្រនឹងអាចជំនួសគណៈបកសង្គ្រោះជាតិបានជាគណៈបកប្រឆាំងនៅប្រទេសកម្ពុជាទេដូច្នេះវាមានការសំខាន់អីទៀតទៅអ្នកណាជួយឬមិនជួយការបោះឆ្នោតនឹងក៏ដោយចុះជួយគោជោបយ៉ាងណាក៏ដោយចុះតើវាប៉ះពាល់ដល់ប្រជាធិបតេយ្យតើវាមានអីគួរឲ្យខ្វល់ទៀតដែរលោកកនសវាងតាមពិតខ្ញុំក៏តែចង់ជម្រាបថាការបោះឆ្នោតសម្រាប់លទ្ធិប្រជាធិបតេយ្យគឺជាការបោះឆ្នោតមួយដែលមានការចូលរួមពីប្រជាពលរដ្ឋដែលជាបរិបទជាបរិបទជាអ្នកសម្រេចនិងជាអ្នកដែលកំណត់ទូវាសនាសម្រាប់ប្រទេសអញ្ចឹងយើងមើលឃើញថាតើថ្មីថ្មីនេះនានាការជាបរិបទហ្នឹងគឺថាមានលក្ខណៈបែបណាសម្រាប់ការចូលរួមនៃការបោះឆ្នោតហ្នឹងអញ្ចឹងបើសិនជាការបោះឆ្នោតមួយដែលយើងមើលដំណើររឿងដែលมันប្រព្រឹត្ត
ដោយរហូតថាការចូលរួមដោយសេរីនឹងយុត្តិធម៌ទេវាជាចំណុចមួយដែលមានការពិបាកណាស់ពីព្រោះយើងដឹងហើយថាលទ្ធិជាវត្ថុតៃគឺជាការចូលរួមមួយរបស់ជាវត្តក៏ដូចជាសង្គមស៊ីវិលព្រមទាំងអ្នកសារព័ត៌មានទាំងអស់ហ្នឹងគឺថាភាគីពាក់ព័ន្ធនេះគឺជាការចូលរួមហ្នឹងបានវាអាចមានប្រយោជន៍ហើយវាមានការទទួលស្គាល់ជាមួយនឹងសហគមន៍ជាតិនិងអន្តរជាតិផងបើសិនជាចំណុចនេះអត់មានការចូលរួមទេការវិតម្លៃណាមួយមានការពិបាកតិចបាទមានការពិបាកតិចក្នុងការទទួលយកនៅក្នុងរបបលទ្ធិប្រជាធិបតេយ្យយើងមិនមានតម្លៃថាតើការបោះឆ្នោតទៅខាងមុខសេរីឬយុត្តិធម៌ប៉ុណ្ណាយើងមិនមានការវិតម្លៃទេក៏ប៉ុន្តែយើងនិយាយថាគួរស្ដារនៅលទ្ធិប្រជាធិបតេយ្យគឺការចូលរួមតែម្ដងបាទបាទលោកសវាងយើងបានលឺហើយថាយើងបានដឹងហើយថាគណៈបកសង្គ្រោះជាតិនឹងមិនមានឈ្មោះបោះសម្លេងចូលទៅក្នុងការបោះឆ្នោតនឹងទេសហគមន៍សហភាពអឺរ៉ុបសហរដ្ឋអាមេរិកហើយយើងក៏លឺថ្មីថ្មីនេះពីអ្នកស្រីរដ្ឋមន្ត្រីក្រសួងការបរទេសនៃប្រទេសអូស្ត្រាលីគឺអ្នកស្រី Julie Bishop នឹងថាអាចនឹងមិនទទួលស្គាល់ការបោះឆ្នោតនោះឡើយមកដល់ពេលនេះអ្នកដែលបង្ហាញប្រទេសដែលបង្ហាញការចូលរួមជំនួយក្នុងការបោះឆ្នោតនឹងគឺដំបូងឡើយយើងលឺពីប្រទេសរុស្ស៊ីបន្ទាប់មកទៀតគឺយើងលឺពីប្រទេសចិនដែលជាប្រទេសកុម្មុយនីសនិងប្រទេសអតីតកុម្មុយនីសខ្លួនគាត់ផងខ្ញុំបាទចង់ដឹងថាពីខាងសង្គមស៊ីវិលវិញតើនឹងបន្តឲ្យមានជាក្រុមអ្នកសង្កេតការណ៍ការបោះឆ្នោតនឹងដែរទេឬមួយក៏ខាងសង្គមស៊ីវិលមិនទាន់ពិចារណាពីជំហររបស់ខ្លួនទេឬមួយក៏យ៉ាងណាក៏ដោយចុះនៅតែចូលសង្កេតការណ៍ដដែលលោកសវាងបាទហើយសម្រាប់សង្គមស៊ីវិលយើងធ្វើការជាលក្ខណៈជាឯករាជ្យបាទជាលក្ខណៈឯករាជ្យដោយមិនចូលជាជាមួយគណៈបកនយោបាយណាមួយឡើយក៏ប៉ុន្តែការចូលរួមណាមួយគូវាតម្រូវទៅតាមគេហៅថាលទ្ធិប្រជាធិបតេយ្យដែរអញ្ចឹងអ្វីដែលជាសំខាន់នៃសង្គមស៊ីវិលចង់ឃើញគឺថាដំណើរការបោះឆ្នោតមួយដោយសេរីនិងយុត្តិធម៌នឹងត្រឹមទៅដោយសេរីនិងយុត្តិធម៌នឹងត្រឹមទៅបាទអញ្ចឹងមានន័យថាម៉េចមានន័យថាគណៈបកនយោបាយទាំងអស់គឺថាត្រូវតែចូលរួមគួរបញ្ជាក់ស្មារតីគ្នានេះគឺរឿងមួយបាទហើយទី2គឺថាប្រព័ន្ធឯករាជ្យហ្នឹងប្រព័ន្ធព័ត៌មានហ្នឹងចាំបាច់ថាត្រូវតែមានគេហៅស្មារតីគ្នារវាងព័ត៌មានដែលគ្រប់គ្រងជាមួយរដ្ឋាភិបាលជាមួយព័ត៌មានដែលឯករាជ្យដើម្បីឲ្យមានសម្លេងមួយខ្លាំងខ្លាយគ្នាទី2ភាពគម្រាមលំហែនឹងការភ័យខ្លាចរបស់ជីវរដ្ឋហ្នឹងគឺថាព្រមទាំងគណៈបកយុបាយហ្នឹងគឺថាចូលរួមដោយសេរីអានេះគឺជាកត្តាសំខាន់ហើយកត្តាទាំងអស់នេះដែលយើងជាអ្នកសង្គមស៊ីវិលគឺថាត្រូវតែមើលបើសិនជាកត្តាទាំងអស់នេះមានការដោយទូលាយសេរីយុត្តិធម៌ចឹងមែនគឺថាយើងនឹងធ្វើការចូលរួមតាមបានខ្លោមើលក៏ប៉ុន្តែមកដល់ពេលនេះយើងសម្រាប់ជាសង្គមស៊ីវិលទាំងអស់បាទដែលតកតងការបោះឆ្នោតយើងធ្លាប់បានជជែកគ្នាគឺថាយើងមិនទាន់បានសម្រេចថាយ៉ាងណានោះទេបាទប្រហែលជាអាចមួយខែពីរខែទៀតអានេះយើងនឹងតាមដានបន្តទៀតប៉ុន្តែលក្ខខណ្ឌដែលយើងមើលគឺថាជាសង្គមមួយដែលជាលទ្ធិប្រជាធិបតេយ្យមានដែលមានការចូលរួមស្របទៅតាមបទធម្មនុញ្ញឬទៅតាមច្បាប់ជាតិនិយមជាតិអន្តរជាតិដែលគេមានការប្រើប្រាស់ទូទាំងប្រទេសទូទាំងសកលលោកនេះគឺជាចំណុចដែលយើងធ្វើការចូលរួមនឹងធ្វើការមើលហើយយើងសង្ឃឹមបាទម្ដងពីនេះគឺយើងនៅតែមានសង្ឃឹមថាស្ថានភាពនយោបាយវាអាចនឹងប្រែប្រួលមកដោយស្ថានភាពដើមវិញហើយមានការចូលរួមដោយសេរីធម៌ហើយយើងសង្ឃឹមថាអញ្ចឹងបាទហើយសម្រាប់សម្រាប់កិច្ចការថាតើយើងចូលឬមិនចូលទៅក្នុងឆ្នាំ2018ខាងមុខវាជារឿងមួយទៀតដែលយើងត្រូវទៅចែកនឹងពិចារណាឲ្យបានល្អិតល្អន់អំពីបញ្ហាទាំងអីក្នុងការចូលរួមនេះបាទបាទក៏ប៉ុន្តែពីខាងអាស៊ីសេរីវិញដែលលោកបានលើកឡើងថាតើនឹងមានស្ថាប័នឯករាជ្យស្ថាប័នព័ត៌មានឯករាជ្យណានឹងចូលរួមផ្សព្វផ្សាយនឹងទេខ្ញុំអាចជម្រាបលោកសវានថាប្រហែលជាអាស៊ីសេរីធ្វើមិនកើតទេពីព្រោះលោកបានជ្រាបហើយអាស៊ីសេរីបានបង្ខំចិត្តបិទការិយាល័យរបស់ខ្លួននៅក្រុងភ្នំពេញហើយជាទូទៅនៅពេលដែលយើងរៀបចំការបោះឆ្នោតម្ដងយើងមានកម្មវិធីជជែកដេញដោលរវាងតំណាងគណៈបកនយោបាយអីជាដើមយើងប្រហែលជា
mình ai biết là tập hiệp chơi phụ quạt bên đi chừng sai bị ra thế này Washington hay nhưng phải chỉ mình miên là tập hiệp chơi phụ quạt còn mình miên bên liền cục quan là mình chơi mà xã ra tập hiệp đang bay phơ ca debate card ឆ្លងឆ្លើយដេញដោលឯកដើមដូច្នេះអាស៊ីសេរីភាគច្រើនគឺប្រហែលជាមិនអាចចូលរួមក្នុងការយកព័ត៌មានក្នុងការបោះឆ្នោតនៅឆ្នាំ2018ខាងមុខនេះបានទេបាទហើយយើងនឹងបន្តមើលតទៅទៀតប្រហែលជាលោកកនសវាងមានសុតិធិនិយមជាងពួកយើងថាប្រហែលជា2-3ខែទៀតអាចបញ្ហានយោបាយអាចដួលផ្លាស់យ៉ាងណាប៉ុន្តែបើដួលផ្លាស់យ៉ាងណាអាស៊ីសេរីក៏ហាក់ដូចជាហួសពេលទៅហើយក្នុងការរៀបចំឡើងវិញលោកសវាងបាទក្រៅតែពីសំណួរទាំង lain ដែលខ្ញុំបានសួរនេះតើកន្លងមកនេះការដែលយើងឮការផ្សព្វផ្សាយអំពីថាប្រជាពលរដ្ឋភាគច្រើននឹងគឺថារុញរាអាចនឹងបន្តមិនទៅបោះឆ្នោតអីជាដើមហើយបន្ទាប់មកទៀតបានធ្វើឲ្យគោជោបខឹងខ្ញាល់ជាមួយនឹងអាស៊ីស្រីអីជាដើមតើលោកមានទស្សនៈបែបណាដែរចំពោះទឹកចិត្តប្រជាពលរដ្ឋនៅពេលនេះដែលថាអាចនឹងចូលរួមបោះឆ្នោតទេពួកគាត់បាក់ទឹកចិត្តទេឬមួយក៏នៅតែទៅបោះឆ្នោតដដែលលោកសវាខ្ញុំចំណុចនេះខ្ញុំបានធ្លាប់ឮដែរហើយតាមពិតខាងខ្ញុំក៏ជាចំណុចមួយដែលលាក់ខ្លោមើលពីការបោះឆ្នោតក៏ធ្លាប់បានតិចជាមួយសារព័ត៌មានមិនមែនតែជួយស្រីទេគឺថាសារព័ត៌មានជាច្រើនយើងដឹងហើយថាស្ថាប័នកោជបោមិនមែនជាស្ថាប័នកាន់នយោបាយទេបាទគឺជាស្ថាប័នមួយដែលជាស្ថាប័នឯករាជ្យអញ្ចឹងអ្វីដែលជាសង្គមស៊ីវិលក៏ដូចជាប្រជាពលរដ្ឋដែលលើកលើពីបញ្ហាឡើងគឺវាជាកញ្ចក់មួយសម្រាប់ទៅនៅស្ថាប័នហ្នឹងស្ថាប័នគួរតែពិចារណាថាតើចំណុចណាល្អចំណុចណាខ្វះហើយចំណុចល្អអាចជួយយកចំណុចក៏អាចបោះចោលអានេះរឿងមួយរឿងទី2បើសិនជាស្ថាប័នឯករាជ្យមួយដែលបង្កើតសម្រាប់ស្ថាប័នប្រតិកម្មមហាហើយចាំតែប្តឹងអានឹងខ្ញុំគិតថាវាមិនមែនជាចំណុចមួយដែលល្អទេសំខាន់ជាងគេគឺជាការសម្របរួចការបកស្រាយអ្វីដែលជាសំខាន់គឺការប្រឹងប្រែងខ្លួនឯងទេបាទខ្ញុំចាំនៅក្នុងឆ្នាំ2016ដែលគណៈបកប្រជាជនកម្ពុជាជាមួយអតីតរដ្ឋសភាជាតិដែលធ្វើការចរចាអំពីការកំណែទម្រង់ប្រព័ន្ធបោះឆ្នោតជាមួយនឹងជាឈ្មោះឆ្នោតក៏មានដែរបាទក៏មានពាក្យពេចន៍ជាច្រើនទីវិជាបរដ្ឋពីស្ថាប័នផ្សេងៗដែលលោកមិនសប្បាយចិត្តពីកោជបក៏ប៉ុន្តែគឺឃើញថាដំណាក់កាលនោះគឺថាកោជបខំប្រឹងប្រែងហើយធ្វើឲ្យជីវរដ្ឋនឹងមានសេចក្តីទុកចិត្តទៅលើកោជបមែនតើទាំងឈ្មោះឆ្នោតដូចកាលបោះឆ្នាំ2017ទោះបីតែពួកខ្ញុំជាអ្នកខ្លោមមើលក៏យើងមានការសប្បាយចិត្តជាមួយនឹងកិច្ចការដែលកោជបធ្វើដែរហើយអានេះរឿងចំណុចដែលខ្ញុំចង់ជម្រាបថាអញ្ចឹងចំណុចដែលស្ថាប័នឯករាជ្យមួយគឺថាពង្រឹងទីលទ្ធភាពខ្លួនឯងជៀសជាងការលើកបញ្ហាដែលប្រជាពលរដ្ឋឬមួយក៏ស្គងលើកឡើងធ្វើការប្តឹងអាហ្នឹងវាមិនមែនជាចំណុចមួយល្អសម្រាប់ការដោះស្រាយខ្លួនឯងទេបាទពីព្រោះលទ្ធភាពខ្លួនឯងគឺជាការល្អហើយនេះជាចំណុចទី1ទី2គឺជាមតិរបស់ប្រជាពលរដ្ឋវាជាការយល់ឃើញរបស់គាត់តាមពិតជាក់ស្ដែងបើយើងខ្ញុំមិនថាចំណុចវាប្រប៉ុណ្ណាទេប៉ុន្តែបើយើងអាចធ្វើការស៊ើវេក៏បានដែរព្រោះស្ថានភាពបែបនេះមានន័យថាប្រជាពលរដ្ឋចង់មិនចង់គឺលោកមានសម្ដែងភាពមិនសប្បាយចិត្តដែរដោយសារតែប្រជាពលរដ្ឋឆ្លងកាត់ការបោះឆ្នោតបែបស្បៃនេះហើយមានប្រជាពលរដ្ឋគាត់ពេញចិត្តគណៈបកគាត់ខ្លះហើយគណៈបកខ្លះក៏ដែលគាត់ពេញចិត្តព្រោះការរំលាយអញ្ចឹងវាមានន័យថាស្ថានភាពនយោបាយនេះវាជាបំផុតទេពីអ្វីដែលជាការសម្ដែងភាពមិនសប្បាយចិត្តរបស់ប្រជាពលរដ្ឋអញ្ចឹងចំណុចអននេះមានតែកោយបោទេថាបងដែរទេឬក៏ថាបងខំប្រឹងបាទខំប្រឹងពង្រឹងអំពីលទ្ធភាពធ្វើម៉េចឲ្យប្រជាពលរដ្ឋនឹងជឿជាក់ឡើងវិញបាទពីព្រោះថាចំចឹងគឺមានណាសម្រាប់ខ្ញុំផ្ទាល់ដែលខ្ញុំធ្លាប់ជាដាក់សកម្មការហើយខ្ញុំសួរជាមួយសកម្មជនរបស់ខ្ញុំអំពីស្ថានភាពប្រជាពលរដ្ឋមានប្រជាពលរដ្ឋថាពួកគាត់មានការលើកឡើងពីភាពមិនសប្បាយចិត្តទាំងដែរបាទបាទដោយសារតែគាត់ឆ្លាញ់គណៈបាទបាទហើយដល់ពេលអ្នកបកប្រព័ន្ធមានបញ្ហាគាត់សម្ដែងអាហ្នឹងវាជាបំផុតទេអាហ្នឹងយើងត្រូវទទួលស្គាល់ការពិតទាំងអស់គ្នាហើយសូម្បីខ្ញុំខ្លួនឯងផ្ទាល់ព្រលឹមឡើងខ្ញុំធ្លាប់ទៅហាត់ប្រាប់ដែរក៏មានជាបរិបទឬអាជីវកម្មគាត់លើកឡើងពីបញ្ហាមិនសប្បាយចិត្តអំពីភាពជឿទុកចិត្តដែរបាទអញ្ចឹងអានេះវាជាចំណុចវាការសម្ដែងផងគាត់វាមិនអាចបើទៅបំបិតគាត់ដល់យកពាក្យប្តឹងឬក៏ស្អីដើម្បីទៅបំបិតនៃការសម្ដែងកង្វល់របស់គាត់គឺនឹងមិនអាចបានទេ
và đây là một vấn đề rất khăn trong những việc tháp câu chữ bốn ấy khi ta không cầm phần riêng một pi là tập tiếp hôm nay tức là nâng vị chia cao và sao sự nghiệp ca chưa tục chặt hơi ta bạn sum ở khuôn lục sơ vang để bàn châu ruộng không cam bị tiếp sai rồi bao nhiêu người trai này bạn chim bạn sum chuẩn bị liên lục tại trâm nixon ba sơ hua khuôn បលូននឹងជាទីមិត្តក្រុមកម្មកររួងចាក់ Gavin នៅក្រុងតាខ្មៅខេត្តកណ្ដាលបាននាំគ្នាតវ៉ាជាថ្មីនៅថ្ងៃប្រហោះនេះដើម្បីទាមទារឲ្យថៅកែរួងចាក់បើកប្រាក់ឈ្នួលដល់ពួកគេការធ្វើកុតកម្មទាមទាររបស់កម្មករទាំងនេះក្រោមការឃ្លាំមើលពីក្រុមសមត្ថកិច្ចចម្រុះប្រដាប់ដោយអាវុធខែលនិងដំបងឆក់រងចាំបង្ក្រាបកម្មករប្រសិនបើមានសកម្មភាពហិង្សាកើតឡើងកម្មករម្នាក់គឺលោកស្រីប៊ូស្រីលាក់បញ្ជាក់មូលហេតុដែលលោកស្រីកាន់រូបថតលោកហ៊ុនសែនសង្ឃឹមថាលោកហ៊ុនសែននឹងជួយដោះស្រាយបញ្ហាក្រុមលោកស្រីនៅពេលនេះបើទោះបីជាបញ្ហារបស់កម្មកររោងចក្រ Gavin កន្លងមកនេះលោកហ៊ុនសែនមិនដែលអន្តរាគមន៍ក៏ដោយកម្មករម្នាក់ទៀតលោកស្រីសុធារីស្នើទៅលោកហ៊ុនសែនឲ្យជួយអន្តរាគមន៍ដល់លោកស្រីឲ្យដូចអ្វីដែលលោកហ៊ុនសែនបានអះអាងថាសុខទុក្ខរបស់កម្មករជាសុខទុក្ខរបស់លោកហ៊ុនសែនលោកស្រីថាប្រសិនបើរោងចក្រខ្សែធុនគឺគួរតែបើកប្រាក់បំណាច់ដល់កម្មករដើម្បីឲ្យកម្មករអាចទៅរកការងារនៅរោងចក្រថ្មីបានចាប់តាំងពីតកែរោងចក្របើកប្រាក់ឈ្នួលដល់កម្មករមិនទៀងទាត់និងមិនគ្រប់ចំនួនក្រុមកម្មករតែងតែដាក់វេនគ្នាគេងនៅមុខរោងចក្រដើម្បីកុំឲ្យថៅកែដឹកសម្ភារៈកាត់ដេរចេញមុនការទូទាត់លុយគ្រប់គ្រាន់ដល់ពួកគាត់ដោយឡែកភាគីថៅកែរោងចក្រអ្នកស្រីឆាខ្យុងហ៊ីនៅថ្ងៃទី13ធ្នូបានរាយការណ៍ទៅមន្ទីរការងារខេត្តកណ្ដាលថាការដឹកម៉ាស៊ីនចេញនោះគឺដើម្បីផ្លាស់ប្ដូរម៉ាស៊ីនថ្មីតម្រូវតាមការបញ្ជាទិញរបស់ភ្ញៀវថ្មីអ្នកស្រីហៅការតវ៉ារបស់កម្មករដែលចាប់ផ្ដើមតាំងពីថ្ងៃទី10ធ្នូគឺជារឿងខុសច្បាប់ករណីរោងចក្រនេះមិនទាន់មានដំណោះស្រាយទេគឺកំពុងស្ថិតនៅក្នុងសមត្ថកិច្ចក្រមប្រឹក្សាអញ្ញាកណ្ដាលនៅឡើយទោះជាយ៉ាងណាក្តីក្រុមកម្មករថ្លែងថាពួកគាត់នឹងបន្តយាមច្រកទ្វាររោងចក្ររហូតមានដំណោះស្រាយបាទលោកនេនជាទីមេត្រីពលរដ្ឋដែលមានចំនួនដីធ្លីដរ៉ាំរ៉ៃមួយជាមួយក្រុមហ៊ុនផានអ៊ីមេចនៅតំបន់បូរីកេឡាទាំង11គ្រួសារដែលមិនព្រមទទួលយកសំណងលុយ4000ដុល្លារទៅឬទៅរស់នៅភូមិអណ្ដូងជាក្រុងភ្នំពេញនឹងលើកគ្នាទៅជួបមន្ត្រីសាលារាជធានីភ្នំពេញនៅព្រឹកថ្ងៃទី29ខែធ្នូដើម្បីសុំរកដំណោះស្រាយដែលអាចឲ្យពួកគាត់មានលទ្ធភាពអាចរស់នៅអាគារលើដីរបស់ខ្លួនក្នុងបូរីកេឡាអ្នកស្រីសោមសូម៉ាលីជាពលរដ្ឋម្នាក់ក្នុងចំណោមពលរដ្ឋចំនួន11គ្រួសារដែលអាជ្ញាធរដាក់អវសានវិធឲ្យចាក់ចេញពីផ្ទះត្រឹមថ្ងៃទី22ខែធ្នូឲ្យដឹងថាពួកគាត់មានបំណងសុំឲ្យអាជ្ញាធរអន្តរាគមន៍ផ្ដល់លុយឲ្យពួកគាត់ក្នុងមួយគ្រួសារចំនួន 25,000 ដុល្លារអាមេរិកទើបពួកគាត់អាចមានលទ្ធភាពទៅទិញយកផ្ទះនៅជាន់លើក្នុងអគារដែលក្រុមហ៊ុនផានអ៊ីមេចកំពុងអភិវឌ្ឍអ្នកស្រីត្អូនថាថាលុយត្រឹម3ទៅ4,000ដុល្លារមិនអាចឲ្យអ្នកស្រីមានលទ្ធភាពទៅទិញផ្ទះនៅបូរីកេឡានោះទេក្រោយថ្ងៃអវសានវិធអភិបាលខណ្ឌ7មករាបានកោះហៅពលរដ្ឋបូរីកេឡាទាំង11គ្រួសារនោះឲ្យទៅជួបជុំគ្នានៅសាលាខណ្ឌកាលពីព្រឹកថ្ងៃទី25ខែធ្នូកន្លងទៅនេះសហគមន៍មានចំនួនដីធ្លីបូរីកេឡាអះអាងថាដំបូងនៅពេលឮដំណឹងថាអភិបាលខណ្ឌកោះហៅដើម្បីរកដំណោះស្រាយពួកគាត់សប្បាយចិត្តប៉ុន្តែធៀបពិតគឺមិនមែនក៏ហៅពួកគាត់ទៅរកដំណោះស្រាយទេតែហៅពួកគាត់ដើម្បីបង្ខំឲ្យទទួលយកសំណងជាលុយចំនួន4000ដុល្លារឬឲ្យទៅរស់នៅភូមិអណ្ដូងបើមិនចង់ឲ្យអាជ្ញាធរប្តឹងទៅតុលាការទៅវិញបាទលោកនៅនឹងជាទីមេត្រីភ្ញៀវទេសចរជាតិភ្នាក់ច្រើនដែលចុះងូតទឹកនៅឆ្នេរខ្សាច់កោះ
តូចនៃសង្កាត់កោះរុងក្រុងព្រះសីហនុអះអាងថាទឹកសមុទ្រនៅឆ្នេរកោះតូចពេលខ្លះមានក្លិនស្អុយនិងធ្វើឲ្យរមាស់ស្បែកភ្ញៀវទេសចរទាំងនោះសំណូមពររដ្ឋបាលខេត្តព្រះសីហនុចាត់វិធានការទប់ស្កាត់សំណង់រឹងមាំនៅតាមឆ្នេរនិងការបង្ហូរទឹកស្អុយចូលសមុទ្រដោយមិនឆ្លងកាត់អាងចម្រោះទឹកស្អាតជាមុនឲ្យបានត្រឹមត្រូវឡើងវិញម្ចាស់កណ្ដាល Facebook ឈ្មោះបងពេជ្រដែលបាននាំគ្រួសារធ្វើដំណើរកំសាន្តតាមឆ្នេរមួយចំនួននៅលើកោះរុងនិងចូលទៅទស្សនាឆ្នេរកោះតូចកាលពីចុងសប្តាហ៍កន្លងទៅនេះបានបង្ហោះសារថាមកដល់កោះរុងភ្លាមក្លិនស្អុយបានជះចេញមកប៉ះរាងកាយធ្វើឲ្យយើងឆ្ងល់ថាជាក្លិនអ្វីមកពីណាការពិតក្លិននេះគឺចេញពីឆ្នេរកោះដ៏ស្រស់ស្អាតមានខ្សាច់សក្បុសហើយក៏ត្រូវបានភោជនីយដ្ឋានផ្ទះសំណាក់នឹងហាងទំនិញជាដើមបង្ហូរទឹកស្អុយចូលសមុទ្រចំណុចដែលមានទឹកស្អុយនោះមានឈ្មោះថាឆ្នេរកោះតូចព្រមទាំងមានកំពង់ផែលើឆ្នេរខ្សាច់នេះផងដែរអ្នកសម្របសម្រួលសមាគមសិទ្ធិមនុស្សអាត6ប្រចាំខេត្តសីហនុអ្នកស្រីជីបសុធារីទទួលស្គាល់ថាឆ្នេរកោះតូចពិតជាមានការបំពុលបរិស្ថានធ្ងន់ធ្ងរដោយការបង្ហូរទឹកស្អុយចូលសមុទ្រនិងមានការដាក់តុកកៅអីលក់ដូរគ្មានសណ្ដាប់ធ្នាប់នៅលើឆ្នេរខ្សាច់នោះពិតមែនអ្នកឃ្លាំមើលសង្គមរូបនេះស្នើសុំដល់រដ្ឋបាលខេត្តព្រះសីហនុឲ្យជួយពិនិត្យបញ្ហាបរិស្ថាននៅតាមឆ្នេរសមុទ្រនានានៅលើកោះរុងឡើងវិញឲ្យបានប្រសើរដើម្បីឲ្យមានប្រាក់ចំណូលនិងកំណើនភ្ញៀវទេសចរជាតិនិងអន្តរជាតិនាថ្ងៃអនាគតបាទលោកនាងកញ្ញាទើបតែបានទូរទស្សនាទូរទស្សន៍អាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកខ្ញុំបាទជួនច័ន្ទបុត្រព្រមទាំងក្រុមការងារទាំងអស់នៃទូរទស្សន៍និងវិទ្យុអាស៊ីសេរីសូមជូនពរលោកនាងកញ្ញានិងក្រុមគ្រួសារឲ្យជួបប្រកបទៅនឹងសេចក្តីសុខគ្រប់ប្រការខ្ញុំបាទសូមអរគុណនិងសូមជម្រាបលារាត្រីសុខសួស្តី Thank you.